បាទសួស្តីប៊ុនធឿនបាទសួស្តីលោកគ្រូបាទថ្ងៃនេះប្រុងទៅណាដែរប្រុងថានឹងជិះវិជិងស្គីលេងព្រោះអីទិញមកចង់សាកវាបាទហើយមានធ្លាប់លេងបាល់ពីមុនមកបាទបាល់ផ្ទះបាល់ទាត់អីណាអត់ពីមុនមកធ្លាប់លេងបាល់ស្កេតជាមួយនឹងបាល់ទាត់អូអូអញ្ចឹងបាទថ្ងៃនេះមានពាក់វិជិងស្គីដូចត្រូវនឹងប្រធានបទដែលខ្ញុំចង់ពិសោធន៍នេះអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូចូលរួមបានទេតើបើជើងស្គីចូលរួមក្នុងវិសោធន៍តែម្ដងបាទបាទធ្វើការវិសោធន៍មួយណាបាទបាទអរិយទេឡើយបាទបាទបន្ទាប់ពីបោះបាល់ហើយតើប៊ុនធឿនមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលទទួលបាល់ពីខ្ញុំឬបោះបាល់មកឲ្យខ្ញុំវិញនេះបាទនៅពេលដែលខ្ញុំទទួលបាល់ក៏ដូចជានៅពេលដែលខ្ញុំទទួលបាល់ពីលោកគ្រូខ្ញុំឃើញថាខ្លួនខ្ញុំគឺរំកិលថយក្រោយបាទបាទបាទទាំងបោះគឺទាំងទទួលបាទខ្ញុំចង់ដឹងថាមូលហេតុអ្វីបានជាបែបនេះនៅពេលដែលខ្ញុំពាក់វិជើងធម្មតានៅពេលទទួលបាល់ពីគេឬក៏បោះពីគេគឺធម្មតាគឺខ្លួនខ្ញុំនឹងធម្មតានឹងធម្មតាបាទបាទបាទចំពោះបាតុភូតនេះគឺវាពាក់ព័ន្ធនឹងច្បាប់ទី3ញូតនណាតាមតាមគោលការណ៍អំពើហើយនឹងប្រតិកម្មបាទកាលណាយើងមានអំពើទៅលើវត្ថុមួយវត្ថុនោះក៏មានអំពើមកលើយើងវិញដែរបាទអញ្ចឹងលទ្ធផលដែលប៊ុនធឿនថយក្រោយដោយសារតែប៊ុនធឿនប្រឹងទប់បាល់បាទអញ្ចឹងបាល់មានអំពើទៅលើប៊ុនធឿនវិញដែរដោយឲ្យប៊ុនធឿនផ្ងាក់ថយថយក្រោយណាបាទបាទកើថយក្រោយណាបាទហើយនៅពេលដែលប៊ុនធឿនពាក់ស្បែកជើងគឺអត់មានបាតុភូតនឹងកើតឡើងទេណាប៊ុនធឿនអាចនៅកន្លែងតែមួយណានៅនឹងមួយកន្លែងដោយសារតែមានកកិតជាមួយនឹងស្បែកជើងរបស់យើងប៉ុន្តែចំពោះកង់ស្គីកកិតវាតូចអញ្ចឹងធ្វើឲ្យប៊ុនធឿនរងអន្តរកម្មជាមួយនឹងបាទបាលបាលនឹងបាទតកតងទៅនឹងគោលការណ៍បរិមាណចលនាបាទតកតងនឹងបរិមាណចលនាវិញបាទនៅពេលដែលបាល់វាមានម៉ាស់មួយបាទវាមានល្បឿនមួយរបស់វានៅពេលប៊ុនធឿនចាប់អញ្ចឹងវាបានថាវាបំរែមរួបរិមាណចលនាគឺវាថេរណាវាស្មើគ្នាអញ្ចឹងនៅពេលហ្នឹងប៊ុនធឿនជាមួយនឹងបាល់មានល្បឿនថយថយក្រោយប៉ុន្តែល្បឿនវាតិចដោយសារប៊ុនធឿនហ្នឹងបាល់មានម៉ាស់មានម៉ាស់ខុសគ្នាបាទបាទមានម៉ាស់ខុសគ្នាណាបាទបាទម៉ាស់ប៊ុនធឿនធំធំបាទអញ្ចឹងល្បឿនធាក់ថយក្រោយគឺយឺតជាងណាបាទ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 